ជំរាបសួរបងប្អូនអ្នកនាងខ្ញុំបាទសុធិនហើយនេះគឺជាទូរស័ព្ទដៃស៊េរីថ្មីរបស់ក្រុមហ៊ុន Xiaomi គឺ Redmi 10 ហើយថ្ងៃនេះខ្ញុំនឹងធ្វើការបើកប្រអប់ឲ្យបងប្អូនអ្នកនាងមើលថាតើនៅក្នុងប្រអប់យើងទទួលបានអីខ្លះហើយវាមានលក្ខណៈពិសេសអ្វីខ្លះអញ្ចឹងយើងទៅទស្សនាទាំងអស់គ្នានៅក្នុងប្រអប់យើងទទួលបានខេសជ័រថ្លាមួយបញ្ចូលចាក់ SIM សៀវភៅណែនាំទូរស័ព្ទ Redmi 10 ដុំសាកដែលមានកម្លាំង 22.5 វ៉ាត់ជាមួយនឹងខ្សែសាក USB ប្រភេទ C ផងដែរទូរស័ព្ទដែលខ្ញុំទទួលបាននេះមានពណ៌ក្រេផ្ទៃខាងក្រោយរបស់វាធ្វើឡើងពីជ័ររលោងដែលមានគែមរាងកោងទូរស័ព្ទ Redmi 10 ប្រើប្រាស់ជាមួយនឹងរុនសាកថ្ម USB ប្រភេទ C មាន speaker ចំនួន2គ្រាប់មានរុនដុតកាស 3.5 មីលីម៉ែត្រហើយយើងអាចប្រើប្រាស់ SIM card បាន2ជាមួយនឹងការបន្ថែម memory ខាងក្រៅបានផងដែរទូរស័ព្ទនេះប្រើប្រាស់ជាមួយនឹង sensor scan ក្រយ៉ៅដៃដែលស្ថិតនៅផ្នែកខាងស្ដាំខាងក្រោមជាមួយនឹងប៊ូតុងសំឡេងអេក្រង់ខាងមុខមានទំហំ 6.5 អ៊ីនជាមួយនឹងកម្រិតបង្ហាញ Full HD+ ដែលមាន refresh rate 90Hz ផងដែរ Redmi 10 បានបំពាក់ដោយ chip MediaTek G88 ជាមួយនឹង CPU Mali G52 MC2 ទូរស័ព្ទនៅលើដៃខ្ញុំនេះគឺមាន RAM ចំនួន 4G ហើយនឹងទំហំផ្ទុកចំនួន 64G កាមេរ៉ាផ្នែកខាងក្រោយមានចំនួន 4 គ្រាប់ main camera មានទំហំ 50 megapixel ជាមួយនឹងកម្រិត aperture 1.8 ultra wide lens មានទំហំ 8 megapixel ជាមួយនឹងកម្រិត aperture 2.2 macro lens មានទំហំ 2 megapixel ជាមួយនឹងកម្រិត aperture 2.4 ហើយជាមួយនឹង depth sensor មានទំហំ 2 megapixel ជាមួយនឹងកម្រិត aperture 2.4 កាមេរ៉ាផ្នែកខាងមុខគឺជាប្រភេទ lens ទម្លុះអេក្រង់ដែលមានទំហំ 8 megapixel ជាមួយនឹងកម្រិត aperture 2.0 Redmi 10 មានថ្មទំហំ 5000 mAh ដែល support ជាមួយនឹង fast charge 18 W សម្រាប់ខ្ញុំគឺចំណុចដែលខ្ញុំចាប់អារម្មណ៍គឺទៅលើការរចនាបថនៃការផលិតទាំងកាមេរ៉ាហើយជាមួយនឹងរូបរាងរបស់ Redmi 10 មួយវិញទៀតទាក់ទងជាមួយនឹងអេក្រង់ 90Hz ហើយជាមួយនឹងការបំពាក់ថ្មរហូតដល់ 5000 mAh ហើយជាមួយនឹងកាមេរ៉ាដែលមានទំហំ 50 megapixel ប៉ុន្តែខ្ញុំនឹងធ្វើការបង្ហាញលម្អិតបន្ថែមទៀតបន្ទាប់ពីខ្ញុំធ្វើការប្រើប្រាស់សាកល្បងរួចអញ្ចឹងកុំភ្លេចចុច like ចុច share ហើយនិង subscribe ម្នាក់មួយផងយើងនឹងជួបគ្នានៅវីដេអូក្រោយ